បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះយកតាកាម៉ាបាទប្រភេទ08បាទយកមកលក់ promotion ចែកជូនពុកម៉ែបងប្អូនតម្លៃធូរធូរណាបងបងបាទតម្លៃកាលមុនគឺបងលក់18,500ហើយមានបងបងធ្លាប់ឲ្យ18ដែរប៉ុន្តែឥឡូវនេះបាទអូនលក់តម្លៃពិសេសបាទតាកាម៉ា08ប៉ុង2នេះបាទអូនលក់ជូនបងបងតាម17,500ទេណាបងបាទតម្លៃនេះគឺអត់ចុះទៀតទេបាទគឺតម្លៃដាច់ 08ប៉ុង2អូតូកាប៉តាបាទនេះបងបងមកមើលសាច់ឡានមកជុំបងប្អូនណាបាទនេះអូនលេងគុជហើយបងបងណាបាទស្លាកលេខបងអូនជន់វែងបាទហើយគុជកាងក៏បងអូនដាក់ហើយទៀតបាទហើយចំពោះសបកកង់យ៉ានគឺថ្មីនេះបងបងឃើញស្រាប់ហើយហើយបាតក្រោមអីគឺមានអត់មានពុកអត់មានអីទេធានាឲ្យណាបងបងបាទតម្លៃនេះគឺតម្លៃអត់ចុះទេណាបងបងបាទហើយការតុបតែងដូចបងបងឃើញស្រាប់ហើយនេះបងបងបាទមានកែមកងបាទមានត្រឡោកកញ្ចក់ មានតទឹកបាទឯកសារអីមកកាផ្លែណាបងបងបាទនេះឯកសារមកកាផ្លែបាទមានដៃទ្វារក្រុមមេទៀតបងបងនេះបាទហើយខាងក្នុងគឺយើងដេស្រោមពុកថ្មីបាទដេស្រោមពុកថ្មីហើយមួយឈុតបាទមួយញ៉ែកាមេរ៉ាមានហើយក៏ដូចជាកាមេរ៉ា VIP ក៏មានដែរបងបងបាទប្រភេទ08អូតូកាប៉តាបាទនេះប៉ុង2អានេះកាប៉តាណាបងបងបាទប្រភេទប៉ុង2អញ្ចឹងបងបងដែលស្រឡាញ់បាទចង់បានប៉ុង2 យកទៅប្រើបាទតម្លៃ17500បាទតម្លៃដាច់ណាស់បងបងបាទតម្លៃគឺអត់ចុះទៀតទេបាទ08ប៉ុង2បាទនេះផ្នែកខាងក្នុងបាទខាងក្រោយនៃរថយន្តបាទកម្រា VIP មួយឈុតហើយចំពោះកាយ៉ៅកាយ៉ងអីបាទធានាថាអត់មានខុសកាយ៉ៅទេបងប្អូនណានេះបាទកាយ៉ៅកាយ៉ងអីគឺនៅស្អាតទាំងអស់បងប្អូនណាបាទនេះធានាថាឡានអត់កលាប់អត់កាត់តអត់ស្ងោដូរពណ៌បងប្អូនបាទបងប្អូនដែលស្រឡាញ់បាទចង់យកឡានមកវាយដូរក៏បានបាទចង់ទិញឡានក៏បានចង់បងលក់ក៏បានដែរបងប្អូនបាទបងប្អូនសូមបង្ហាញបាទផ្នែកសាក់ស៊ីតិចបងប្អូននេះបាទសាក់ស៊ីឯនៅខ្មៅក្របណាស់បងប្អូនបាទអត់មានច្រេះអត់មានពុកអត់មានឡើងតំឡើងអីទេបងប្អូនណាបាទផ្នែកស្មាំងអីគឺសុទ្ធខ្ចីណាបងប្អូននេះបាទហើយតែមតាគៀអីគឺនៅទាំងអស់បងប្អូនបាទខ្ញុំបងប្អូនណាស្រឡាញ់បាទ08បង2នេះបងប្អូនបាទសាច់ដាច់ចេញអញ បាទបងអូនលក់17500បាទតម្លៃគឺលក់ខាតហើយបងប្អូនបាទតម្លៃលក់ខាតបាទចាំមុនលក់18ជាងឥឡូវលក់តាម17500ហ្នឹងបាទតម្លៃចំក្រោយបាទនេះស្លាកលេខគឺស្អាតបាទមញ៉េកាមេរ៉ាអីក៏មានហើយទៀតបងប្អូនណាបាទនេះបាទក្រោមសាច់ស៊ីម៉ាំងសាច់អីបាទសាក់ស៊ីនៅនោះតែមនៅអីនៅមកកាហ្វេហើយកងវិញបាទគឺថ្មីទាំង4គ្រាប់បាទ4គ្រាប់ថ្មី4គ្រាប់បាទមានសាងក្រោយហើយទៀតបងប្អូន តែលេងស្កប់លេងអីហើយទៀតបងប្អូននេះសាច់ដៃធានាថាមានបៀកកាល់មានអីទេបងប្អូនណាបាទនេះសាច់ដៃនៅផ្សេងហ្នឹងបាទនេះផ្នែកខាងក្នុងនេះបងប្អូនណាស្រឡាញ់បាទ08ប៉ុង2បងលក់ជូនបងប្អូនតាម17500ណាបងប្អូនបាទទីតាំងបងប្អូនគឺនៅភ្នំពេញណាបងប្អូនបាទនៅភ្នំពេញផ្លូវ1986បងប្អូនណាផ្លូវ1986បងប្អូនមកពីស្តុប តាដេហុយមកបងមើលតាមដៃបាទមានឈៀកឡានហើយបងបងមើលមកខាងឆ្វេងដៃមកគឺឃ្លាំងបងអូនណាបងបងនេះបាទមានច្រើនជំរឿបាទមានប្រភេទ330មានប្រភេទប្រុស010អានេះ CT ហើយក៏ដូចនោះប្រុស05ហើយនោះក៏ប្រុស08បាទឡានលក្ខណៈគ្រួសារឡានជិះបាទដឹកអីវ៉ាន់ដឹកអីគឺមានទាំងអស់ណាបងបងបាទអញ្ចឹងបងបងចំណាក់ចំណាប់អារម្មណ៍បាទតាក់ទងតាមលេខទូរស័ព្ទបាទ071ក្រេ6 415បាទប្រភេទ Telegram បាទសូមបញ្ជាក់ម្ដងទៀតណាបងបងទីតាំងបងគឺនៅភ្នំពេញណាបងបងអត់មានទីតាំងនៅណាផ្សេងទៀតទេណាបងបងបាទគឺនៅភ្នំពេញណាបងបងបាទតាក់ទងតាមលេខទូរស័ព្ទបាទ071ក្រេ6 415បាទសូមអរគុណសូមជម្រាបលាបងបង។